បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបាទមានឡាន Nissan Navara ឆ្នាំ07ម៉ាស៊ីនមកស៊ូតប៉ុង2អូតូកាបតាស់ពណ៌ទឹកប្រាក់បាទដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយតឹមកាត់ពីម្ចាស់ដើមតឹមតែប្រើបាន5ខែអូសពីក្ដាស់ពន្ធមកប្រមូលបាទហើយមួយទៀតយើងមានពណ៌ខ្មៅ07បាទថ្ងៃនេះគឺចូលស្តុកថ្មី2គ្រឿងបាទ Navara បងប្អូនណា Nissan Navara ម៉ាស៊ីនមកស៊ូតបាទនៅសំណុំសិនសិនបាទឡានស្អាតសាច់ដែកស័ក្តិសីខ្ចីបាទហើយមួយនេះដែរតាកម៉ា05ប៉ុង2អូតូកាបតាពណ៌ខៀវឡើងមុខ012ហ្នឹងការវីដេអូមុនខ្ញុំបានឡាយហើយអញ្ចឹងនៅវីដេអូនេះខ្ញុំផ្ដោតទៅលើ Navara ពណ៌ទឹកប្រាក់នេះសិនបាទហើយនៅវីដេអូជាបន្តបន្តទៀតខ្ញុំនឹងឡាយមានកូឡា03និងលេខស៊ី3305បាទអញ្ចឹងសម្រាប់ប្រិយមិត្តថ្មីដែលតែងតាមដានជាមួយនឹងការឡាយចេញពី Facebook Page ខ្ញុំបងប្អូនអាចមើលលេងៗឲ្យពេញចិត្តសិនទៅបាទមើលឲ្យត្រូវផ្នែកត្រូវនឹងទឹកលុយនឹងថាវិការចាំមកមើលផ្ទាល់ដល់ឃ្លាំងដើម្បីឲ្យច្បាស់ 100% បាទការឡាយបាន 80% 20% យើងមើលផ្ទាល់មកបងប្អូនណាបាទឡានលេងសបកកង់ថ្មីលេងភ្លើងលេងហើយអស់ហើយបាទវិញ្ញាត MV បងប្អូនណាបាទអញ្ចឹងឡាននេះគឺការប្រើជាម្ចាស់ទី1គត់ដែលគាត់ទិញពីឃ្លាំងកដាស់ពុនមកបងប្អូនហើយគាត់មកដល់គឺគាត់រៀបចំតុបតែងមកមានកម្រាលជាន់ជើង VIP បាទគ្រឿងក្នុងថ្មីស្អាតបងប្អូនមើលស្រោមពូកស្រោមចង្កូតមញ៉េថាច់កាមេរ៉ាគឺគាត់បំពាក់លេងឲ្យមកសែតតែម្ដងបាទអញ្ចឹងបងប្អូនយើងទិញទៅគឺដឹងតែប្រើយកទៅដឹកអីវ៉ាន់ដឹកតំណែងជិះគ្រួសារបានមកអែមតែម្ដងបាទហើយមួយទៀតដែរឃ្លាំងយើងក៏មានការសហការមួយធនាគារដៃគូដែលអាចជួយសម្រួលដល់បងប្អូនអត់មានលុយគ្រប់គ្រាន់ក្នុងការទិញលុយសុទ្ធទិញដាច់បងប្អូននឹងមានការបង់រំលោះបាទសុទ្ធ 100% ផងដែរដោយសារឃ្លាំងយើងបានចាប់ដៃគូសហការមួយនឹងធនាគារអញ្ចឹងបងប្អូនកត់តាំងបើទិញឡានឲ្យអស់វាអស់លុយធ្វើដើមទុនរស់ស៊ីអញ្ចឹងបងប្អូនអាចខ្ចីដៃធនាគារប្រើបាទយើងអាចរំលោះនឹងសុទ្ធ 100% ក៏បានឬក៏បងប្អូនចង់មានលុយខ្លះខ្លះចូលរួមចាប់ពី 1,000 2,000 ឡើងទៅក៏បានបាទអាស្រ័យទៅលើលទ្ធភាពណាបាទអញ្ចឹងព័ត៌មានផ្លូវការច្បាស់លាស់បងប្អូនអាចខលផ្ទាល់ក៏បានឆាតចូលផេកក៏បានឆាតមកកាន់លេខ Telegram របស់ខ្ញុំ3ប្រព័ន្ធហ្នឹងដើម្បីខ្ញុំប្រឹក្សាជូនបងប្អូនអរគ្នាថាតើមុខរបរប្រាក់ចំណូលបងប្អូនប៉ុណ្ណឹងតើត្រូវបានធនាគារផ្ដល់កម្ចីដែរឬក៏អត់បាទអញ្ចឹងការសិក្សារបស់ធនាគារយើងខ្ញុំគឺអាចឲ្យបងប្អូនហ្នឹងបង់រំលោះបានរយៈពេលយូរបាទដល់7ឆ្នាំម្ដងហើយបើបងប្អូនចង់មានលុយគ្រប់ទិញបងដាច់ពេលណាក៏ផ្ដាច់ទៅបាទអីទេបាទហើយមួយទៀតអ្នកលក្ខខណ្ឌអ្នកនៅផ្ទះជួលបាទបងប្អូននៅផ្ទះជួលក៏អាចសិក្សាបានដោយមិនចាំបាច់មានអ្នកធានាអ្នកចូលរួមអញ្ញាញ៉ៃច្រើនទេឲ្យតែបងប្អូនមាន CVC ល្អបាទឯកសារតញ្ញាបានសភៅគ្រួសារសម្បត្តិកំណើត3ធំធំហ្នឹងទៅបាទអ្នកលក់ដូរមើលតាមមុខរបររបស់បងប្អូនទៅបាទអ្នកធ្វើការគេមើលតាមប្រាក់ខែហើយសម្រាប់រយៈការធ្វើការសិក្សាវិញតែមួយថ្ងៃ2ថ្ងៃគឺចេញលទ្ធផលអាចដកឡានបានហើយបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលមើលតាមដានជាមួយនឹង Facebook Page ខ្ញុំ Channel ខ្ញុំក្តី TikTok ក្តី YouTube ក្តីបងប្អូនជួយ Like ជួយ Follow អ្នកមួយមកណាបាទបើមើលនៅលើ YouTube Subscribe ទៅដាក់កណ្ដឹងទៅបើមើលនៅលើ TikTok ចុច Follow ឲ្យបែដងមួយមកបងប្អូនណាអញ្ចឹងបងប្អូននឹងទទួលបានឃើញឡានថ្មីថ្មីដែលយើងទើបតែកាត់ចូល Stock ខ្ញុំ Like ទៅបងប្អូននឹងឃើញមុនគេហើយអាចឡើងមកទិញតាន់ឡានហើយបងប្អូនកំពុងតែមើលនឹងផងដែរបាទចុះសម្រាប់ទឹកថ្នាំឡាននេះវិញនៅសំណុំសំណុំមកវាមកជុំមកពីនាយបាទបាញ់ចូលតាកាងបើហើលើសាច់ដែកតិចតួចឯងបាទហើយសបកកង់ថ្មីទាំងអស់បងប្អូន5គ្រាប់ទាំងកង់ស្គូបាទគឺគាត់បានដូរហើយអស់ហើយបាទ
ថ្ងៃនេះគឺខ្ញុំលំអិតពីចំណុចសំខាន់សំខាន់បំផុតជូនបងប្អូនអ្នកគ្នាហើយសម្រាប់ការលក់ដូរវិញគឺយើងចេញលិខិតធានាជូនបងប្អូនមួយទៀតបាទធានាទៅលើឡានមូលអត់បុកអត់ប៉ះអត់កាត់តស្ងោរពណ៌ខ្ញុំណាបាទអញ្ចឹងគ្រឿងក្នុងគ្រឿងក្រោមឯងដោយបងប្អូនបានឃើញចឹងគឺខ្ញុំអត់លាក់បាំងលាក់លៀមទេខ្ញុំលំអិតជូនច្បាស់ច្បាស់ហើយប្រាប់បងប្អូនឲ្យដឹងពីគុណភាពឡានបាទពីសាច់ឈាមឡានឯងវានៅកម្រិតណាយើងប្រាប់ត្រង់បាទចាំបានឡានមានបោកមានប៉ះគឺអត់ទិញចូលទេបងប្អូនណាសុកចិត្តថាបើជួសបាញ់ទឹកថ្នាំតិចតួចតិចតួចឆ្កេតឆ្កោតអីហ្នឹងគឺមានវាយើងប្រាប់ត្រង់ទៅកុំឲ្យតែបុកប៉ះខូចចាយៅប្លុកកលៀតបាញ់ថ្នាំបាញ់ឲ្យចូលអញ្ញែអញ្ញៃអញ្ចឹងបាទអត់ស្អាតទេហ្មងបានយើងបញ្ជាក់ជូនបងប្អូនថាមុននឹងយកមកគឺយើងបណិតបច្ច័យឡាននេះច្បាស់លាស់ហើយនឹងចេញលិខិតធានាត្រឹមត្រូវច្បាស់លាស់ជូនដល់បងប្អូនកុំឲ្យគាត់ខាតពេលច្រើនក្នុងការស្វែងរកមើលឡានទិញឡានណាបាទសម្រាប់ទីតាំងឡាននៅទីក្រុងភ្នំពេញហើយអញ្ចឹងលេខទូរស័ព្ទខ្ញុំមាន3ខ្សែដាក់ក្រោមចំណងជើងនឹងហើយលេខ Telegram ក៏មាន3000នឹងដែរបងប្អូនអាចចូលមើលតាម page chat ចូលតាម page ក៏បានឬក៏ call ផ្ទាល់ក៏បានដែរបាទសម្រាប់អ្នកដែលគាត់ទិញដាច់ឬក៏បងរំលោះសិត 100% ក្តីសូមបងប្អូនអាចប្រឹក្សាមកដើម្បីខ្ញុំជួយបងប្អូនយើងដើម្បីឲ្យមានឱកាសបានឡានយកទៅពង្រីកមុខរបរបង្កើនការដឹកទំនិញឲ្យបានច្រើនបាទដើម្បីឲ្យបងប្អូនយើងមានជីវភាពកាន់តែល្អប្រសើរជាងនេះណាបាទអញ្ចឹងបងប្អូនអាចជួយមកដល់ផ្ទាល់មើលឡាន Pick up ផ្សេងម្ដងទៀតបានមានតាកាម៉ាមាន Navara មាន Tundra មានអីផ្សេងទៀតដែលខ្ញុំបាន live ជារឿយៗនៅក្នុងវីដេអូ Facebook Page របស់ខ្ញុំឬក៏ TikTok ខ្ញុំ YouTube ខ្ញុំបងប្អូនណាបាទហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំផ្ដោតទៅលើ Navara ពណ៌ទឹកប្រាក់07ម៉ាស៊ីនមសូតប៉ុងពីអូតូកាប់តាស់ផ្លាកលេខខេតកំពតនេះបងប្អូនណាបានអញ្ចឹងចាស់ដើមដែលទិញទៅគាត់នៅកំពតហ៎ហើយគាត់ប្រើនឹងបាន 5-6 ខែទេបងប្អូនណាបានអញ្ចឹងដូចខ្ញុំជម្រាបជូនបងប្អូនពីខាងដើមបាទហើយនេះគឺផ្នែកខាងមុខប្លង់សិនមកអញ្ចឹងយើងតនីទៅលើមុខក្រោយអត់មានប៉ះមានបុកទេនៅសំណុំស៊ីនបាទបងប្អូនមើលយឺតយឺតតែខ្ញុំបង្ហាញនេះតាមដៃនេះគឺនៅសំណុំខ្លាញ់គោតែម្ដងបងប្អូនបាទអញ្ចឹងឡានគឺតនីជូនបងប្អូនច្បាស់លាស់កុំឲ្យបងប្អូនមកខាតពេលខាតវេលាបាទអញ្ចឹងខ្ញុំអត់ចង់ឲ្យមកខាតពេលឲ្យច្រើនទេយើងប្រាប់ត្រង់ព័ត៌មានឡានដើម្បីឲ្យបងប្អូនមកចរចាខុសតតឡៃទួចយើងនេះបើកឡានទៅវិញហ្មងមិនបាច់យើងនេះទេបងប្អូនណាបាទអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងទេអរគុណច្រើនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតជូនពរបងប្អូនបងប្អូនទាំងអស់គ្នារកទទួលទានបានគ្រប់ក្រុមគ្រួសារបាទបាយ